តើរៀនភាសាអង់គ្លេសដូចម្តេចដើម្បីឲ្យងាយចេះនិងប្រកបដោយប្រសិទ្ធភាពបើសិនបើអ្នកទើបតែរៀនឬក៏មិនទាន់ចេះភាសាអង់គ្លេសលោកអ្នកត្រូវផ្ដោតសំខាន់លើចំណុច2យ៉ាង1ត្រូវរៀនអក្ខរក្រមព្យញ្ជនៈនិងស្រៈឲ្យបានច្បាស់លាស់ឧទាហរណ៍ថា A វាស្មើនឹងស្រៈ A ស្រៈ I ស្រៈ I ឬក៏ស្រៈ O ទៅតាមបរិបទឧទាហរណ៍ដូចជា small car star និង bed ជាដើមអក្សរខ្លះទៀតមានពីរសំឡេងដូចជាអក្សរ G អក្សរ G កាលណាវាប្រើជាមួយនឹងស្រៈ A ស្រៈ O ឬក៏ U វាមានសំឡេងជាអក្សរគោដូចជា game guess ហើយនៅពេលដែលវាប្រើជាមួយនឹងស្រៈ I ស្រៈ E ឬក៏ Y វាមានសំឡេងជាអក្សរជោគដូចជា gist ginger ជាដើមចំណុចទី2ត្រូវផ្ដោតទៅលើអក្សរដែលគ្មានសំឡេងនៅពេលដែលគេយកវាមកសរសេរឬក៏នៅក្នុងប្រយោគផ្សេងៗដោយសារអក្សរខ្លះគេយកមកគ្រាន់តែមកសរសេរតែគ្មានសំឡេងដូចជាពាក្យថា listen អក្សរ T គ្មានសំឡេង lim អក្សរ B គ្មានសំឡេងបន្ទាប់មកលោកអ្នកត្រូវរៀនអានពាក្យនីមួយៗឬផ្ដោតទៅលើអក្ខរវិញ្ញាសឬក៏ជាការអានពាក្យដែលជាការបន្ថែមដូចជា s es ed និង ing ជាដើមដូចជា kids cases kissed ប្រសិនបើអ្នកចង់ឲ្យរៀនពាក្យថ្មីមានប្រសិទ្ធភាពលោកអ្នកត្រូវផ្ដោតចំណុចសំខាន់3យ៉ាងទី1គឺ read លោកអ្នកត្រូវអានសៀវភៅឬអត្ថបទឲ្យបានច្រើនពេលនោះលោកអ្នកនឹងជួបពាក្យបានច្រើនចំណុចទី2 record លោកអ្នកត្រូវកត់ត្រានៅពាក្យថ្មីនោះដោយផ្ដោតចំណុចសំខាន់3យ៉ាងគឺទី1ត្រូវកត់ត្រានៅនិយមន័យនៃពាក្យនោះថាតើវាមានសេចក្តីឬអត្ថន័យយ៉ាងណាទី2ត្រូវផ្ដោតទៅលើ part of speech គឺថ្នាក់នៃពាក្យថាតើពាក្យនោះមានថ្នាក់នៃពាក្យជានាមជាគុណនាមឬគុណកិរិយានិងចំណុចទី3គឺការប្រើប្រាស់ថាតើវាប្រើប្រាស់នៅក្នុងបរិបទណានិងចំណុចទី3នោះគឺ review លោកអ្នកនៅពេលដែលលោកអ្នក record ឬក៏ read ហើយទៅរំលឹកនៅពាក្យចាស់ពាក្យណាដែលលោកអ្នកមិនទាន់យកមកប្រើប្រាស់ក្នុងការអនុវត្តឬក៏លោកអ្នកមិនទាន់ប្រើប្រាស់ក្នុងការសរសេរឬក៏និយាយសូមយកពាក្យទាំងអស់នោះយកមកប្រើប្រាស់ដូច្នេះនឹងធ្វើឲ្យការរៀនពាក្យថ្មីរបស់លោកអ្នកមានប្រសិទ្ធភាពនិងប្រសិទ្ធផលច្រើនប្រសិនបើលោកអ្នកចង់អភិវឌ្ឍលើការនិយាយភាសាអង់គ្លេសបានល្អលោកអ្នកត្រូវដឹងអំពីរូបមន្តមួយគេហៅថា face formula ពាក្យថា face formula ដែលអក្សរ F ទី1គឺសំដៅយក fluency ដែលមានន័យថាភាពស្ទាត់ជំនាញសំដៅដល់សមត្ថភាពនៃការនិយាយដោយមិនមានភាពស្ទាក់ស្ទើរមិនមានភាពរអាក់រអួលឬក៏មិននិយាយលើកឡើងនៅចំណុចដដែលនិយាយចំទៅគឺសំដៅដល់លំហូរនៃការនិយាយប្រកបដោយភាពរលូនល្អនិងប្រកបដោយប្រសិទ្ធភាពចំណុចទី2គឺអក្សរ A ដែលយើងសំដៅយកថា accuracy គឺភាពត្រឹមត្រូវតាមវេយ្យាករណ៍អ្នកដែលហាត់ដំបូងគេផ្ដោតលើ fluency និយាយយ៉ាងណាឲ្យរលូនទៅបានល្អក៏ប៉ុន្តែនៅពេលដែលនិយាយយូរទៅគេចាប់ដើមគិតអំពីវេយ្យាករណ៍ថាតើនិយាយថ្មីបានត្រឹមត្រូវតាមវេយ្យាករណ៍និងនិយាយយ៉ាងដូចម្តេចឲ្យមានការលើកដាក់សំឡេងចង្វាក់សំឡេងនិងការសង្កត់សំឡេងឲ្យបានត្រឹមត្រូវចំណុចទី3គឺ coherence ដែលយើងហៅថាភាពស៊ីគ្នាគឺលោកអ្នកនិយាយយ៉ាងណាធ្វើម៉េចឲ្យសេចក្តីនោះប្រកបដោយហេតុផលមានទំនាក់ទំនងគ្នាល្អពីឃ្លាមួយទៅឃ្លាមួយពីចំណុចសំខាន់មួយទៅចំណុចសំខាន់មួយព្រមទាំងភាពច្បាស់លាស់ដែលយើងសម្ដៅដល់ការបញ្ចេញសំឡេងពីនីមួយៗឲ្យបានច្បាស់លាស់និងងាយដល់ការស្ដាប់ចំណុចទី4ប្រើប្រាស់វាក្យសព្ទប្រកបដោយប្រសិទ្ធភាពដែលយើងហៅថា effective vocabulary មានន័យថាទៅប្រើប្រាស់ពាក្យទាំងឡាយណាដែលស្របទៅតាមបរិបទនិងមានលក្ខណៈជាផ្លូវការទៅតាមបរិបទជាក់ស្ដែងប្រសិនបើអ្នកចង់ឲ្យការសរសេររបស់អ្នកប្រកបដោយប្រសិទ្ធភាពលោកអ្នកត្រូវផ្ដោតចំណុចសំខាន់ពីរយ៉ាងទី1គឺគោលបំណងនៃការសរសេរទី2វិធីសាស្ត្រនៃការសរសេរឧទាហរណ៍ថាលោកអ្នកចង់សរសេរនៅកថាខណ្ឌមួយដំបូងលោកអ្នកត្រូវដឹងអំពីគ្រោងឆ្អឹងនៃកថាខណ្ឌថាតើគ្រោងឆ្អឹងនៃកថាខណ្ឌមានស្អីខ្លះ
តាមពិតទៅគ្រោងឆ្អឹងនៃកថាខណ្ឌមាន3យ៉ាងទី1គេហៅថា topic sentence ជាប្រយោគប្រធានសេចក្តីទី2 supporting sentence គេហៅថាប្រយោគគាំទ្រសេចក្តីហើយនិងទី3គេហៅថា concluding sentence ប្រយោគបញ្ចប់សេចក្តីដើម្បីឲ្យកថាខណ្ឌទាំងមួយនេះប្រកបដោយប្រសិទ្ធភាពឬក៏ល្អទៅបានលោកអ្នកទៅប្រើវិធីសាស្ត្រមួយទៀតគឺវិធីសាស្ត្រសរសេរគឺលោកអ្នកដឹងថាតើគោលបំណងនៃការសរសេរគឺផ្ដោតលើអីបន្ទាប់មកលោកអ្នកត្រូវប្រមូលព័ត៌មានដែលពាក់ព័ន្ធសម្រាំងព័ត៌មានពង្រៀងសេចក្តីពិនិត្យផ្ទៀងផ្ទាត់និងពង្រៀងសេចក្តីសម្រេចជាចុងក្រោយនៅក្នុងការសរសេររបស់អ្នកលោកអ្នកត្រូវចាំថាដើម្បីឲ្យការសរសេររបស់អ្នកបានល្អលោកអ្នកត្រូវផ្ដោតសំខាន់ចំណុច4យ៉ាងទី1 unity ភាពតែមួយនៃកថាខណ្ឌមានន័យថាកំណត់សំខាន់មួយប្រើប្រយោគគាំទ្រកំណត់សំខាន់និងប្រយោគចប់សេចក្តីទី2គឺលំដាប់លំដោយ order គឺលំដាប់លំដោយពេលវេលាលំដាប់លំដោយនៃអាកាសធាតុលំដាប់លំដោយនៃប្រធានបទលំដាប់លំដោយនៃភាពខុសប្លែកគ្នាឬដូចគ្នាលំដាប់លំដោយនៃហេតុផលលំដាប់លំដោយនៃព្រឹត្តិការណ៍និងទី3ភាពស៊ីសេចក្តីគ្នាត្រូវឲ្យមានភាពស៊ីសេចក្តីគ្នារវាងពាក្យនិងពាក្យត្រូវឲ្យមានភាពស៊ីសេចក្តីគ្នារវាងប្រយោគនិងប្រយោគឲ្យមានភាពស៊ីសេចក្តីគ្នារវាងកថាខណ្ឌនិងកថាខណ្ឌនិងត្រូវចេះប្រើសព្វនាមយោងសេចក្តីឲ្យបានត្រឹមត្រូវព្រមទាំងប្រើប្រាស់កិរិយាសព្ទត្រឹមត្រូវតាមកាលនិងពាក្យកលឹះត្រឹមត្រូវតាមបរិបទមួយទី4ចុងក្រោយគឺភាពពេញលេញត្រូវចាំថាសមាសធាតុនៃកថាខណ្ឌត្រូវបានរៀបចំឲ្យបានល្អសរសេរសេចក្តីផ្ដើមឲ្យបានល្អត្រឹមត្រូវសរសេរតួសេចក្តីបានល្អនិងសរសេរបញ្ចប់សេចក្តីឲ្យបានល្អការអានប្រកបដោយប្រសិទ្ធភាពលោកអ្នកត្រូវផ្ដោតចំណុចសំខាន់9យ៉ាងទី1ទៅរកប្រធានបទឲ្យឃើញទី2រកគំនិតសំខាន់ឬគំនិតរួមឲ្យឃើញទី3ពាក្យឬឃ្លាក្នុងគំនិតសំខាន់ឬពាក្យសំខាន់ទី4គំនិតគាំទ្រសំខាន់ឬគាំទ្រគំនិតសំខាន់ទី5ពាក្យឬឃ្លាសម្គាល់សេចក្តីទី6រចនាបទនៃការសរសេរអត្ថបទទី7ចេះសង្ខេបសេចក្តីបានល្អទី8ប្រភេទសំណួរដែលគេបានសួរនិងទី9ទីតាំងសំណួរដែលគេសួរឡើងនៅក្នុងអត្ថបទត្រូវចាំថានៅក្នុង TOEFL ចំណុចទាំង9នេះពិតជាសំខាន់ណាស់ហើយគឺចំណុចដែលសំខាន់ជាងគេបំផុតនោះគឺទី8ប្រភេទសំណួរដែលគេបានសួរឡើងនិងទី9ទីតាំងសំណួរដែលគេសួរឡើងក្នុងអត្ថបទត្រូវចាំក្នុងចិត្តថាលោកអ្នកត្រូវចេះ skim scan ហើយនិងសម្រាយអត្ថបទម្យ៉ាងវិញទៀតប្រសិនបើលោកអ្នកចង់ឲ្យការស្ដាប់របស់អ្នកប្រកបដោយប្រសិទ្ធភាពលោកអ្នកត្រូវផ្ដោតចំណុចសំខាន់ពីរយ៉ាងទី1កលឹះពាក្យនិយាយរបស់អ្នកនិយាយឬក៏អ្នកសន្ទនាទី2កលឹះកត់ត្រាឬក៏វិធីសាស្ត្រកត់ត្រានៅពេលដែលលោកអ្នកស្ដាប់កលឹះពាក្យនិយាយឬអ្នកសន្ទនាលោកអ្នកត្រូវផ្ដោតលើចំណុចសំខាន់5យ៉ាងទី1គំនិតសំខាន់ទី2ប្រយោគគាំទ្រសេចក្តីទី3ការរីជាចំនួននៅគំនិតគាំទ្រសេចក្តីនីមួយៗទី4ពាក្យកលឹះនិងគំនិតសំខាន់ទី5រចនាបទនៃការនិយាយចំណុចទី2គឺកលឹះឬក៏វិធីសាស្ត្រកត់ត្រាលោកអ្នកត្រូវបែងចែកជា3កឡោនសម្រាប់ខ្លួនឯងផ្ទាល់ទី1គឺក្រឡោនសម្រាប់គំនិតសំខាន់ទី2ក្រឡោនសម្រាប់គំនិតគាំទ្រសេចក្តីសំខាន់និងទី3ក្រឡោនសម្រាប់គំនិតគាំទ្រសេចក្តីបន្ទាប់បន្សំត្រូវចាំថានៅក្នុងការសន្ទនាភាគច្រើនចម្លើយជាទូទៅមាននៅក្នុងសម្ដីនៃអ្នកទី2និយាយដើម្បីឆ្លើយនៅសំណួរដែលគេសួរថាតើរៀនភាសាអង់គ្លេសដូចម្ដេចដើម្បីឲ្យងាយចេះប្រកបដោយប្រសិទ្ធភាពចម្លើយមាននៅក្នុងវិធីសាស្ត្ររៀនភាសាអង់គ្លេសងាយចេះប្រកបដោយប្រសិទ្ធភាព The quick and easy method to effective English learning ដែលស្ពនេះផ្ដោតសំខាន់ទៅលើជញ្ជាំងការលើកដាក់សំឡេងនិងចង្វាក់សំឡេងរបៀបនិយាយភាសាអង់គ្លេសប្រកបដោយប្រសិទ្ធភាពរបៀបនិយាយភាសាអង់គ្លេសជាសាធារណៈប្រកបដោយប្រសិទ្ធភាពរបៀបសរសេរកថាខណ្ឌជាភាសាអង់គ្លេសប្រកបដោយប្រសិទ្ធភាពរបៀបអភិវឌ្ឍការអានភាសាអង់គ្លេសប្រកបដោយប្រសិទ្ធភាពរបៀបអភិវឌ្ឍជំនាញស្ដាប់អង់គ្លេសប្រកបដោយប្រសិទ្ធភាពនិងជំនាញជាច្រើនទៀតសៀវភៅនេះកាន់តែល្អសម្រាប់អ្នករៀន
សិភៅនេះកាន់តែល្អបំផុតសម្រាប់អ្នកបង្រៀននិងអ្នករៀនត្រៀមប្រឡងជួបអាហារូបករណ៍និងប្រឡងជួបផ្សេងៗវាកាន់តែពិសេសបំផុតនោះគឺសម្រាប់អភិវឌ្ឍជំនាញទាំង4ដល់អ្នករៀននិងអ្នកកំពុងបង្រៀនព្រោះថាជាសិភៅមួយដែលចងក្រងឡើងស្របតាមបទពិសោធន៍និងស្រាវជ្រាវឡើងដើម្បីឆ្លើយតបនឹងការរៀនភាសាអង់គ្លេសមួយដោយឈើលើក្បួនខ្នាតនិងឯកសារច្រើនជាទីបំផុត